ក៏ក្រៅគូសង្សឹកកីឡាករធឿនតារានឹងត្រូវប៉ះជាមួយកីឡាករតៃភីតម៉ៃឆូលឆាំពៀនចំពោះបងប្អូនពេញចិត្តនៅវីដេអូនេះក៏ព្រួយជួយចុចទៅ Subscribe ដាក់កណ្ដឹងមេស្តូបាននៅវីដេអូពីច្បាត់ KA គុនខ្មែរនៅចុងសប្តាហ៍នេះគុនខ្មែរកែងពីខឿនធឿនតារានឹងត្រូវប៉ះជាមួយកីឡាករថៃភីតម៉ៃឆូលឆាំពៀនគូម៉ារ៉ាតុងដល់សេកវ៉ាត់ក្រុតគុនខ្មែរចំពោះគូនេះគឺធ្លាប់ប៉ះគ្នារួចម្ដងហើយកាលពីប្រហែលខែមុននៅសូវៀត TVK Fighter ការនឹងគឺកីឡាករធឿនតារាគឺឈ្នះពិន្ទុកីឡាករថៃភីតម៉ៃចំពោះការប៉ះលើកទី2នេះគឺខ្ញុំនៅតែសង្ឃឹមលើកីឡាករធឿនតារាក្នុងការយកឈ្នះទៅលើកីឡាករភីតម៉ៃម្ដងទៀតគឺអាចនឹងសន្លប់ធំទៀតផងនេះគឺជាការសង្ឃឹមរបស់ខ្ញុំចំពោះកីឡាករធឿនតារានេះពេលបច្ចុប្បន្ននេះគឺចំពោះការប្រកួតចុងក្រោយរបស់គាត់គឺឈ្នះកីឡាករ Thiago អញ្ញាកតាបញ្ឈប់នៅក្នុងទឹកទី4ទទួលបានខ្សែក្រវ៉ាត់ World Champion IPCC អញ្ចឹងធឿនតារាគឺទទួលបានខ្សែក្រវ៉ាត់ចំនួន2ហើយគឺខ្សែក្រវ៉ាត់ទី Thai Fight 1និងខ្សែក្រវ៉ាត់ World Champion 1ឥឡូវនេះគឺមកប៉ះជាមួយដៃគូចាស់គឺកីឡាករ Phit Mai Chor Champion ចំពោះគូនេះបាទគឺដឹងតែញាក់សាច់ដឹងតែក៏ក្រៅទៀតហើយព្រោះតែជាគូសងសឹកហើយចំពោះឈឿងល្វីនឹងត្រូវប៉ះជាមួយកីឡាករអេលិចគឺជាគូសងសឹកដូចគ្នាអញ្ចឹងគឺនៅសង្វៀនទូទៅជាតិកម្ពុជាគឺមានគូសងសឹកចំនួន2កីឡាករឈឿងល្វីនឹងត្រូវប៉ះជាមួយអេលិចខណៈពេលដែលធឿនតារានឹងត្រូវប៉ះជាមួយ Phit Mai Chor Champion